រឿងនាងលតាគុណនៃការរក្សាឧបោសថសិលតាំងពីក្មេងដរាបដល់ចាស់កាលព្រះសម្ពុទ្ធបរមគ្រូគង់នៅក្នុងចេតពនមហាវិហារជាអារាមរបស់អនាថបណ្ឌិតសេដ្ឋីនៃក្រុងសាវត្តីកាលនោះមានធីតាម្នាក់ឈ្មោះនាងលតាជាកូនរបស់សាវត្តីឧបាសកនាងលតាធីតានោះជាស្ត្រីមានប្រាជ្ញាឆ្លៀសវៃចេះដឹងនៅច្បាប់ព្រះពុទ្ធសាសនាជាច្រើនមេដាបៃតាបានរៀបចំឲ្យមានគូស្វាមីភរិយាក្នុងពេលដែលរៀបអវាលហៈមង្គលនោះបាននិមន្តព្រះសង្ឃមានព្រះពុទ្ធជាប្រធានទៅថ្វាយភ័ត្រលុះរៀបមង្គលការហើយក៏បញ្ជូនឲ្យទៅនៅក្នុងសំណាក់មេដាបៃតាក្មេងនាងលតាជាស្ត្រីមានមារយាទល្អត្រឹមត្រូវខំប្រតិបត្តិបម្រើស្វាមីនិងមេដាបៃតាក្មេងដោយគោរពទាំងមានចិត្តអាណិតអាសូរដល់ទេសកម្មកររបស់នាងតែងតែចែកសម្ពត់អាវស្បៃមហូបចំណីដល់ទេសកម្មកជារឿយរឿយពេលាថ្ងៃឧបោសថសិលនាងបានរក្សាឧបោសថជានិច្ចពុំដែលខានឡើយឯមេដាបៃតាក្មេងឃើញកូនប្រសាមានចរិយាល្អដូច្នោះក៏មានសេចក្តីស្រឡាញ់ពេញចិត្តជាទីបំផុតព្រោះជាអ្នកមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដូចគ្នាក្នុងកាលជាខាងក្រោយមកនាងលតានោះក៏ធ្វើមរណកាលទៅបានទៅកើតជាធីតារបស់ស្ដេចវេស្សវន្ននាឋានចាតុមហារាជកាទេវលោកមានឈ្មោះថាលតាដូចជាឈ្មោះក្នុងឋានមនុស្សហើយព្រះបាទវេស្សវន្ននោះមានព្រះរាជធីតា5ព្រះអង្គគឺនាងលតា1សិទ្ធា1បវរា1អច្ឆមុតី1សុត្រា1កាលបើនាងធីតាទាំង5នេះកើតហើយសកៈទេវរាជក៏នាំគ្នាទៅឋានត្រៃត្រឹងឲ្យធ្វើជាបាទបរិចារិការបស់ព្រះអង្គតែងឲ្យនាងទាំង5លេងរបាំថ្វាយតតរាល់ថ្ងៃថ្ងៃមួយធីតាទាំង5បានជជែកគ្នាថាយើងទាំងអស់គ្នានេះអ្នកណារួមច្រៀងពីរោះល្អជាងគេនាងមួយថាខ្លួនក្រាន់បើនាងមួយទៀតថាខ្លួនក្រាន់បើជាងជជែកមិនដាច់ស្រេចក៏នាំគ្នាទៅថ្វាយបង្គំព្រះបាទវេស្សវន្នជាបិតាហើយទូលសួរថាបើពិតព្រះបិតានាងខ្ញុំទាំង5រូបនេះនាងណារួមច្រៀងល្អពីរោះជាងគេព្រះបាទវេស្សវន្នបានឮបុត្រីសួរដូច្នោះហើយក៏ប្រាប់ថាមនាលកូនសំឡាញ់បើនាងចង់ដឹងចូលនាំគ្នាទៅរួមក្នុងទីប្រជុំនៃទេវតាក្បែរមាត់ស្រះអណោតន្តៈនាព្រៃហេមពៀនអណោះទើបដឹងប្រកាសបានព្រះរាជបុត្រីទាំង5ព្រះអង្គក៏នាំគ្នាទៅរួមច្រៀងក្បែរមាត់ស្រះអណោតន្តៈតាមព្រះរាជបញ្ជារបស់ព្រះបិតាក្នុងពេលនោះទេវតាទាំងឡាយបានដឹងដំណឹងនោះហើយក៏នាំគ្នាឈូឆរទៅប្រជុំនៅព្រៃហេមពៀនច្រើនមីដេះដាស់ពេញព្រៃទាំងមូលពេលនោះព្រះរាជបុត្រីក៏ឡើងរួមច្រៀងម្ដងម្នាក់ម្ដងម្នាក់ដរាបដល់អស់4នាក់នៅសល់តែនាងលតាមួយពុំទាន់ច្រៀងកាលបើធីតាទាំង4នោះច្រៀងចប់ហើយពួកទេវតាទាំងឡាយក៏នៅស្ងៀមឈឹងឥតឮសូរសាបសាទូកាឡើយបន្ទាប់ពីនោះមកនាងលតាក៏ក្រោកឡើងរួមស្រែកច្រៀងមានសម្លេងពីរោះលឺណែនពេញព្រៃហេមពៀនទាំងមូលលុះរួមច្រៀងចប់ហើយពួកទេវតាទាំងឡាយក៏ស្រែក
ឲ្យពោសត្វសាធុការលឺលន់ក៏ក្រើកញាប់ញ័រព្រៃហេមពៀនលំដាប់នោះនាងសុត្រាជាព្រះរាជបុត្រពៅបងអស់នឹកស្ងាចអស្ចារ្យក្នុងចិត្តទើបសួរទៅនាងលក្តាជាបងថាបងបានធ្វើបុណ្យដូចម្តេចពីជាតិមុនបានជាមានរូបល្អសំឡេងពីរោះមានប្រាជ្ញាច្រើននាងលក្តាប្រាប់ថាបានជាបងមានរូបល្អមានសំឡេងពីរោះមានប្រាជ្ញាច្រើនដូច្នោះកាលពីជាតិមុនបងបានរក្សាឧបោសថសិលតាំងពីក្មេងដល់រាប់ដល់ចាស់ពុំដែលឲ្យដាច់ធ្លុះធ្លាយម្ដងណាឡើយ។